ជំសួងបងប្អូនបងប្អូនអាចជួបគ្នាម្ដងទៀតជាមួយនឹងខ្ញុំបាទដอฟីโกហើយក្នុងវីដេអូនេះដែរខ្ញុំមកធ្វើវីដេអូមួយបន្តពីវីដេអូមុនដែលវីដេអូនេះតាក់ទងជាមួយនឹងការកែតึกបែប system by oflock សប្រហែល system by oflock នេះគឺនៅប្រទេសគេគឺគេពេញនិយមប្រើមែនតើដេសា ការចិញ្ចឹមត្រីនៅក្នុង system biofloc ឬក៏ការចិញ្ចឹមបង្គាបង្កងនៅក្នុង system biofloc គឺឃើញថាសត្វទាំងអស់ហ្នឹងគឺធំទាត់លឿនហើយអត្រាសីចំណៃរបស់វាគឺស៊ីតិចជាង system ធម្មតា3%ទៅ15%ដោយសារ system biofloc គឺយើងបង្កើតជាប្លង់តុងហើយប្លង់តុងនេះវានឹងខ្លាយតិចចំណៃរបស់សត្វនៅក្នុងតឹកទាំងត្រីទាំងបង្កងទាំងបង្គាទាំងខ្យងអីទាំងអស់ ដូច្នេះបើសិនជាយើងអាចកែទឹក system by offload បានត្រឹមត្រូវបានល្អហើយក្នុងទឹកនឹងដោះម្លាំងតង់ចរន្តយើងអាចជួយកាត់បន្ថយចំណីរបស់យើងនឹងគឺ3%ទៅ15%ហើយយោមានអ្នកខ្លះក៏អាចនិយាយថាបានដល់ទៅ20%ហើយបងប្អូនសម្រាប់ការកែទឹក system by offload នេះគឺយើងអាចនិយាយថាងាយស្រួលមែនទែនហើយបើដែរយើងជួបបញ្ហាហ្នឹងគឺយើងខ្វះ probiotic នៅប្រទេសខ្មែរយើងហើយឥឡូវក៏ឃើញថាប្រែ probiotic ហ្នឹងឬក៏ probiotic ហ្នឹងយើងចាប់ដើមមាននៅប្រទេសខ្មែរយើងបណ្ដាបណ្ដាហើយអូខេបងប្អូនយើងចូលក្នុងមេរៀនរបស់យើងគឺទី1សម្រាប់ការកែទឹក system bio flock ទី1គឺយើងត្រូវមានអំ ্বল គ្រោះទី2ក្បោដូឡូមិតឬក្បោកាសិកាំហើយទី3យើងត្រូវការ probiotic ទី4ត្រូវការស្ករមੂហើយនឹងទី5យើងត្រូវការយើងត្រូវការទឹកអង្គរបងប្អូនអូខេយើងអរៀបពីរបៀបធ្វើវិញបងប្អូនត្រូវរៀបចំអាងទឹកជាមុនសិនហើយអាងទឹកដែលយើងប្រើយើងគឺយើងប្រើប្រភេទអាងមូលបងប្អូនអាចធ្វើពីតង់ក៏បានធ្វើពីស៊ីម៉ងក៏បានតាមចិត្ត ឬកោជិ៍អាចទីញប្រភេទជ័រជ័រផ្លាស្ទិកជ័រផ្លាស្ទិកហ្នឹងជាច្រើនពីនិយមធ្វើហ្នឹងគឺនៅប្រទេសចិនហើយនៅប្រទេសថៃគឺគេពីនិយមចិញ្ចឹមត្រីឬក៏ចិញ្ចឹមបកនេះនៅក្នុងធុងផ្លាស្ទិក Q ដែលមានរូបរាងមូលអូតូម៉ាទិកគឺយើងដាក់ទឹកជោរនៅក្នុងអាំងរបស់យើងបើសិនជាបងប្អូនប្រាតង់ឬក៏ប្រើប្រភេទអាំងជោរ បងប្អូនត្រូវលี้ยงជាមួយសប៊ូសិនលี้ยงជាមួយសប៊ូយើងដោះឲ្យពេញអាងសមាសអាងហ្នឹងទៅបន្ទាប់មកទៀតយើងលี้ยงជាមួយទឹកស្អាតបន្ទាប់មកទៀតយើងទុកវា24ម៉ោងเติบយើងដាក់ទឹកថ្មីជូលហើយអឺបើសិនជាបងប្អូនដែលប្រាអាងស៊ីម៉ងយើងគួរតែត្រាំទឹកឲ្យបានពីអាទិត្យទៅអាទិត្យដើម្បីឲ្យអស់ជាតិស៊ីម៉ងហ្នឹង ហើយពេលតាមវាយើងបញ្ចូលទឹកក្នុងអាំងហើយពេញអាំងហ្នឹងហើយបន្តទៅទៀតយើងដាក់ប្រភេទជីដុំជេកស្រុកគេយើងកាត់ហັນកងកងទៅហើយយើងដាក់ក្នុងអាំងហ្នឹងគោលម្ដងរបស់យើងគឺដើម្បីឲ្យឆាប់អស់ជាតិសម្ងំហ្នឹងហើយនេះពេលដែលបានមួយអាទិត្យហើយគឺយើងប្រហូរទឹកនឹងចិញ្ចင်းប្រហូរទឹកនឹងចិញ្ចင်းហើយយើងដាក់ទឹកថ្មីទៀតបន្តទៅទៀតយើងដាក់ដោយជិះដាក់ដោយដដែលគឺមានដុំជេកមានអីហ្នឹងហើយបន្តទៅទៀតក្រោយពេលមួយអាទិត្យក្រោយទៀតយើងប្រហូរចោលទៀតហើយបន្តទៅទៀតយើងដាក់ទឹកឲ្យពេញ យើងទុកវារយៈពេល1សប្តាហ៍ទៀតទឹកយើងប្រហូរចោលហើយយើងអាចដាក់ទឹកថ្មីបើតាមនេះយើងអាចដាក់ថ្នាំឬក៏ស្ករម្ងុឬក៏ប្រូជីវติกដើម្បីកែទឹកបានថាយសម្រាប់អាំងស៊ីម៉ងយើងមើលតាមច័កស្ដែងអាំងខ្លះអាចដល់ទៅ1ខែ1ខែកន្លះអីបើអស់ជាតិស៊ីម៉ងហើយអាំងខ្លះតែ២អាទិត្យ២អាទិត្យគឺអស់ជាតិស៊ីម៉ងដូច្នេះយើងមើលតាមច័កស្ដែងបើមិនជា៣អាទិត្យហើយអាំងនៅ ធំក្លិនសម្ងំខ្លាំងគឺយើងអត់ទាន់អាចដាក់ទឹកចាំត្រុយបានទេអូខេបងប្អូននៅពេលដែលយើងអឺដាក់ទឹកជួអាងហើយតាមចំនួនដែលយើងត្រូវការបើមិនជាគូនត្រីយើងដាក់ទឹកតែ3ទឹកសិនបានហើយហើយចាំយើងបន្ថែមតាមក្រោយហើយបើមិនជាត្រីយើងយកទៅ12លីអីយើងអាចដាក់ទឹកកំពស់4ទឹកបាន បើសិនជា6លីហើយដាក់3ទឹកទៅហើយបើសិនជា3នឹង12លីហើយដាក់4ទឹកបានបើសិនជាយើងដាក់ទឹកជ្រៅពេកវាអាចឲ្យកូនត្រីរបស់យើងអអុកស៊ីហ្សែនខ្សោយដោយសារនៅពេលដែលវានៅកណ្ដាលទឹកជ្រៅគឺវាត្រូវការធ្វើតាធ្វើតាណាច្រើនដូច្នេះវាហត់នៅពេលដែលវាហត់គឺវាអាចនឹងអត់អុកស៊ីហ្សែនអញ្ចឹងថ្ងៃនេះក៏អាចធ្វើឲ្យថៃយើងនេះមានបញ្ហាងប់ច្រើន โอเคនៅពេលដែលយើងដាក់ទឹកតាមអ្វីដែលយើងកំណត់ហើយយើងគណនាទឹកឲ្យចេញសិនតើទឹកដែលនៅក្នុងអាំងរបស់យើងនោះប្រហែលគីបនៅពេលដែលយើងដឹងថាទឹករបស់ក្នុងអាំងរបស់យើងនេះមានប្រហែលគីបហើយគឺយើងចាប់ដើមមកដាក់ស្កររងូដាក់ប្រូប៊ីយូติกដាក់អំបិលតាមអ្វីដែលយើងគណនាអញ្ចឹងរបៀបគណនារបស់របស់វាសម្រាប់ទឹក1000លីត្រគឺយើងត្រូវដាក់អំបិលអំបិលគ្រោះហ្នឹងគឺ200ក្រាម1000លីត្រ គឺយើងដាក់200 g ហើយ200 g មានន័យថាពីខាំបងប្អូនតិចច្រឡំថា2 kg រសាមានបងប្អូនកាសិកកជាងក៏ច្រឡំហើយបន្តមកទៀតយើងដាក់កបោដូលូមិត15 g បើយើងអត់មានកបោដូលូមិតទីអាចប្រើកបោកាសិកកបាននេះទៅដែរបងប្អូនដាក់ទឹកហើយយើងកែនៀរទឹកក្នុងអាំងហើយយើងគុណចៃឲ្យឃើញហើយយើងដាក់អំបិលជាមួយនឹងកបោមុន ឧទាហរណ៍ថាបងប្អូនករណីក្នុងទឹករបស់យើងគឺពីគីឧទាហរណ៍បើសិនជាគីពីបងប្អូនត្រូវដាក់អំបិលគ្រោះនឹង400 400ក្រាមឬក៏4ខាំហើយបងប្អូនត្រូវដាក់កំបោរដូឡូមីតនឹង30ក្រាមមកដល់កន្លះមកដល់កន្លះខាំវិញណាជាធម្មតាអាងមូលគឺវាអត់មានទឹកជ្រាន់ទេបើសិនជាអាង2ម៉ែត្រកន្លះអី ទឹក4ទឹកអីយើងគណនាទៅឃើញទឹកតាពីគីបប লাই ទេប៉ុន្តែយើងគណនាតាមអាងរបស់យើងទៅគណនាតាមអាងរបស់បងប្អូនទៅអ្នកខ្លះគាត់មានអាងទំហំ2ម៉ែត្រអ្នកខ្លះ3ម៉ែត្រអ្នកខ្លះ5ម៉ែត្រអ្នកខ្លះ6ម៉ែត្រដូច្នេះយើងគណនាតាមនោះទៅហើយរបៀបគណនានេះខ្ញុំនៅបង្ហាញនៅក្នុងវីដេអូផ្សេងទៀតតាយើងគណនាបែបណាដើម្បីឲ្យដឹងថាអាងមូលនោះទឹកយើងប្រហែលគីបហើយនៅពេលដែលបងប្អូនដាក់ក្បោអាច ដាក់កំបោរដូឡូមីតជាមួយនឹងបិលជុលហើយបងប្អូនទុកវាចោលទៅហើយបន្ទាប់មកទៀតបងប្អូនយកស្កររងូស្កររងូយើងអាចដាក់35 g ក្នុងទឹក1000លីត្រហើយនឹងប្រូប ਾਇ โอติกប្រូប ਾਇ โอติก35 g ឬក៏35 ml ក្នុងទឹក1000លីត្រដូចគ្នា1000លីត្រគឺវាស្មើនឹង1គីឡូ អឺប៉ុន្តែសម្រាប់ស្កររងូជាមួយនឹងប្រូប ਾਇ โอติกនេះគឺយើងអត់ដាក់ចូលក្នុងទឹកអាំងព្រ្លៀមៗទេយើងត្រូវយកអឺស្កររងូជាមួយនឹងអឺប្រូប ਾਇ โอติกនេះទៅប្រាប់ចូលគ្នាសិនទៅប្រាប់ចូលគ្នាដាក់ក្នុងធុងមួយហើយយើងដាក់ទឹកក្នុងនោះយើងដាក់ទឹកទៅដាក់2លីត្រក៏បាន3លីត្រក៏បាន4លីត្រក៏បាន5លីត្រក៏បាននៅក្នុងធុងក៏បាននៅក្នុងដបក៏បានហើយបន្តមកទៀតយើងដាក់ ស្ករងូน้ําនឹងទៅឧទាហរណ៍ថាទឹកយើង២គីបអញ្ចឹងយើងដាក់ស្ករងូ70 g ហើយយើងដាក់ probiotic 70 ml យើងចាក់ចូលក្នុងអានហ្នឹងទៅឲ្យសំតុះយើងចាក់ចូលក្នុងដបឬក៏ក្នុងថងហ្នឹងទៅហើយបន្ទាប់មកទៀតយើងដាក់ទឹកអង្កោបងប្អូនយើងដាក់ទឹកអង្កោទឹកអង្កោដាយើងងដើមបាយក៏បានឬក៏យើងយកអង្កោទៅក្រឡុកគិនដាក់ក៏បានហើយសម្រាប់អង្កោ គេឲ្យដាក់ទៅឲ្យកាន់តែច្រើនគឺកាន់តែល្អប៉ុន្តែខ្ញុំឲ្យលືពេកក្នុង35 g អស្ករងូហើយនឹង35 g អប្រូប ਾਇ โอติกសំទោសអ35 ml ប្រូប ਾਇ โอติกយីងប្រើអង្គតែកន្លះហ ամ ឲ្យបាននេះខ្ញុំប្រើច្រើនពេក ហើយបន្តមកទៀតយើងយកបើសិនជាបងប្អូនប្រើឬក៏បងប្អូនយកអង្គរទៅក្រឡុកឬក៏តិកិនឲ្យម៉ត់ហើយលាយជាមួយទឹកហើយលាយជាមួយនឹងប្រូប ਾਇ អូទិកហើយនឹងស្កររងូហ្នឹងប៉ុន្តែបើសិនជាបងប្អូននដាក់បាយច្រើនដែរបងប្អូនអាចយកទឹកអង្គរដែលយើងដាក់បាយហ្នឹងមកដាក់បានប៉ុន្តែសម្រាប់ទឹកអង្គរដែលយើងយកទៅដាក់បាយហ្នឹងគឺអត់ល្អដូចយើងយកអង្គរទៅក្រឡុកទេបន្តមកទៀតយើងយកស្កររងូប្រូប ਾਇ អូទិកជាមួយទឹកអង្គរនេះលាយចូលគ្នាយើងຕົកវារយៈពេល 24ម៉ោងទៅ43ម៉ោងបន្ទាប់មកទៀតបានយើងចាក់ជោគកំអានដូច្នេះអឺសម្រាប់អឺការកែតឹកនេះគឺយើងត្រូវការ fito ទីមួយយើងដាក់អំបិលជាមួយនឹងកបោជុំមុនបន្ទាប់មកទៀតយើងទុកទៅមួយថ្ងៃក៏បានពីរថ្ងៃក៏បានតាមចិត្តអត់បញ្ហាទេហើយបន្ទាប់មកទៀតយើងយក probiotic ជាមួយនឹងអឺស្ករងូយើងយកទៅផ្អាប់ជាមួយនឹងទឹកកកសិន ហើយយប់អាប់អាចមួយថ្ងៃមកយប់ក្បាលឬក៏ពីថ្ងៃពីយប់ក្បាលហើយក្រោយពេលដែលយើងដាក់វត្ថុទីដើមទាំងអស់នេះចូលក្នុងអាងហើយគឺយើងត្រូវអຕົកអាងនោះរយៈពេលត្រង់ពីថ្ងៃទៅ14ថ្ងៃបើមិនជាអកាសិតកដៅល្អយើងຕົកពីពេលថ្ងៃយ៉ាងណាដាក់គុណត្រីបានហើយបើមិនជាអកាសធាតុតិចទៀតអត់ sure មានពលថ្ងៃយើងត្រូវຕົកវារយៈពេល14ថ្ងៃទៅយ៉ាងឯងដាក់គុណត្រីបាន ហើយសញ្ញានេះទឹកដល់អគឺទឹកដែលមានពណ៌ Q សមទូបងប្អូនមានពណ៌សុកឡាឬក៏មានពណ៌ក្រហមឬក៏ពណ៌ Q ថ្លានេះគឺជាទឹកល្អហើយបើសិនជាទឹកដែលអត់ល្អគឺទឹកដែលមានពណ៌ Q ហៀងកម៉ៅឬក៏ Q ហៀងខ្មៅ ជាទឹកនោះឃើញ queue ប៉ុន្តែយ៉ាងមួយទៅគឺឃើញ queue ប៉ុន្តែអត់ queue ថ្លាអត់ queue ខ្ជិទេប៉ុន្តែ queue រឿងចាស់ទៅខាងខ្មៅឬក៏ក្មៅនេះគឺទឹកអឡឡអូខេបងប្អូនសម្រាប់ការការតិកស៊ីសឹម by Oflof គឺមានតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនមានចម្ងល់អីបងប្អូនអាចឆាតសួរក្នុងเพจនេះក៏បានឬក៏អាច call សួរលេខទូរស័ព្ទដែលមាននៅក្នុងក្នុងเพจក៏បាន ហ <laughs> ើយសម្រាប់ប្រូប ਾਇ អូទិកអីគឺយើងមាននៅក្នុងស្តុកខ្លះដែរហើយយើងអាចចែកបានខ្លះសម្រាប់ឲ្យគុនសិស្សយើងហើយប្រូប ਾਇ អូទិកនេះគឺយើងអត់តន់មានច្រើនទេដូចសារបញ្ហាដឹកជួនពីប្រទេសក្រៅគឺមានបញ្ហាមែនតើដឹកយឺតហើយអាចដឹកច្រើនបាន